เลยลูกมะพร้าวตัวนี้ก็จะจมอยู่ในดินจมดินปั๊บเนี่ยพอต้นมันใหญ่ปั๊บมันสลัดไม่ออกแต่อันเนี้ยเดี๋ยวต้นเขาจะสลัดเองก็คือเดี๋ยวเวลาจะปลูกเราจะเองជំរាបសួរបងប្អូនប្រជាកសិករថ្ងៃនេះខ្ញុំបាទនីណាអាយម៉ែននឹងបង្ហាញជូនខ្លីៗអំពីវិធីដាំដូងបាទបាទនេះគឺជាកូនដូងបាទដែលយើងផ្សាំទុករយៈពេល3ខែហើយនៅក្នុងការដាំគឺយើងលៃយ៉ាងណាឲ្យវាមានជម្រាល45ដឺក្រេបាទឥឡូវនេះគឺយើងចាប់ដើមវះថងគឺវះគូតថងបាទយើងប្រើកាំបិតមុតហើយកាត់ថ្នមថ្នមលេយ៉ាងណាកុំឲ្យវាដាច់ឫសរបស់វាហើយយើងមានការប្រុងប្រយ័ត្នឲ្យបានច្រើនបន្តិចនៅត្រង់ចំណុចនេះបាទនេះគឺជារដៅដែលយើងកាប់លើយ៉ាងណាឲ្យវាមានលក្ខណៈចម្រែលហើយដើម្បីឲ្យយើងដាក់ដូងទៅគឺវាមានលក្ខណៈដើមវាផ្ដេក45ដឺក្រេហើយជាបន្តទៅនេះគឺយើងចាប់ដើមលើកូនដូងដែលយើងកាប់គូតថងរួចហើយដាក់ចូលទៅក្នុងរដៅឲ្យវាផ្ដេកទៅតាមចម្រែលរដៅហើយលើយ៉ាងណាឲ្យវាមានចុងស្លឹកដូងនឹងបែរទៅរកទិសខាងកើតបាទដើម្បីឲ្យវាទទួលពន្លឺបានគ្រប់គ្រាន់សម្រាប់យកមកចិញ្ចឹមដើមរបស់វាបាទឥឡូវនេះយើងចាប់ដើមធ្វើការវះថងដូងបាទវះថងខ្មៅនឹងតែមួយកំបិតទេវះនៅផ្នែកខាងក្រោមហើយយើងទម្លាក់ដូងថ្នមថ្នមទៅវិញឲ្យវាផ្ដេកក្នុងកម្រិត45ដឺក្រេហ្នឹងហើយយើងនឹងចាប់ដើមលុបដីបាទយើងប្រើជីកំប៉ុស្តហើយយើងចាក់លាយនៅមាត់រណ្ដៅដើម្បីឲ្យយើងកាត់ដីដែលមាត់រណ្ដៅនឹងលុបចូលទៅក្នុងអកលដូងគឺយើងធ្វើឲ្យជីនឹងដីនឹងច្របល់ចូលគ្នាបានល្អធ្វើឲ្យដូងចាប់យកជីវជាតិបានល្អបាទនេះគឺជាកូនដូងដែលគាត់ដាំរួចពី3ថ្ងៃមុនបាទបន្ទាប់ពីយើងដាំរួចហើយគឺយើងចាប់ផ្ដើមស្រោចទឹកឲ្យបានជោគហើយទុករយៈពេល3ថ្ងៃហើយ3ថ្ងៃក្រោយយើងមកពិនិត្យមើលរណ្ដៅនឹងបើវាមានលក្ខណៈសើមហើយដីប្រែពណ៌បែបហ្នឹងគឺយើងមានន័យថាដូងយើងរស់បានល្អហើយយើងនឹងធ្វើការចាប់ផ្ដើមដកយកថង់ផ្លាស្ទិកដែលស្ថិតនៅក្នុងគល់ដូងចេញពីរណ្ដៅដូងបាទដោយវិធីជីកបាទជីកនៅក្បែរគល់ដូងហ្នឹងហើយថ្នមថ្នមហើយយើងនឹងចាប់ដើមហែកយកថង់ដែលជាថងផ្សាំនឹងចេញពីគល់ដូងមកវិញបាទនៅសល់ផ្នែកខ្លះនៃគល់ដូងមិនទាន់បានលុបដីទេហើយជាបន្តទៅនេះគឺយើងនឹងធ្វើការលុបដីឲ្យបានពេញរណ្ដៅបាទធ្វើដោយវិធីទី1ដែរគឺយើងយកជីកំប៉ុស្តមួយការុងហើយយើងចាក់លាយនឹងមាត់រណ្ដៅហើយយើងយកចបកាប់មកកាត់បកកាយដីលុបនៅរណ្ដៅហ្នឹងដើម្បីឲ្យជីហើយនឹងដីហ្នឹងវាច្របល់ចូលគ្នាបាទThank you.
បាទយើងប្រើដៃក្នុងការវាចដីដើម្បីធ្វើឲ្យដីមានលក្ខណៈពេញរណ្ដៅបានល្អហើយយើងវាចវាកុំឲ្យដីហ្នឹងគឺលុបសម្បកដូងនឹងចិត្តបាទយើងទុកសម្បកដូងនឹងឲ្យនៅស្មើនឹងមាត់រណ្ដៅដែលយើងលុបនឹងបាទ